អភិជាមុនណាចំបីជុំប៉ាន់នេះដាច់ជើងអស់សល់ខ្លះប៉ាន់នេះអញ្ចឹងក៏សត់ធានរឿនេះផ្ដាស់ណាបាទហ៊ានទៀតអ្នកសុកយកហ៊ានរឿនេះខ្លាចអញ្ចឹងតែបូសូងអល់អល់តាមសពសិនអមិនកោះគាត់ធ្នាក់សំដាប់ឆ្កឹងទៀតវាគេទៅប៉ះដៃចេះអឺប្រុសអឺអូប្រុសដើមតសតសអាសមិនជុំប៉ាន់នេះណាសកោះណាបាទហើយយើងរឿមានអីទេនៅឆ្កឹងនៅឯអសនោះបាទអរវិហើយដៃវាច្រានចេះលំតោអូយអាខ្លះគ្រីអងខ្នងអ្នកសុកចុងនេះនៅរឿនយូរណាស់ហើយអត់ដួលទេអត់ដួលទេនៅរឹងចាំដល់ពេលទៅតប៉ះអត់តប៉ះទៅបណ្ដោយអឺឆ្លងស្ទឹងខ្វាក់អញ្ចឹងនៅក្នុងទឹកដីខេត្តបាត់ដំបងមានស្ទឹងខ្វាក់មួយកន្លែងស័ក្តិសមបំផុតសម្រាប់បងប្អូនដែលចង់មកកសានអឺលេងថ្ងៃចុងសប្ដាហ៍ឬក៏ថ្ងៃពន្ធានអញ្ចឹងបងប្អូនស្អាតណាកន្លែងនេះកម្របានអឺខ្ញុំជិះបដាខ្ញុំស្ដាប់ទឹកហូរបដាក៏ខ្ញុំមានអារម្មណ៍ថាខ្ញុំអត់ចង់ប្រមុខដែរបងប្អូនចង់តែជិះហើយនៅស្ដាប់ទឹកហូរតែម្ដងបាទលោកម៉ែបងប្អូនមុននឹងឡើងទៅវត្តចង់បង្ហាញអំពីស្ថានភាពនៅក្នុងស្ទឹងខ្វាមានលោកម៉ែបងប្អូនយើងជាប្រទេសក្មេងៗគាត់ជើញមកលេងកម្សាន្តទឹកណានិយាយទៅទីណាកន្លែងនេះគាត់បកការប្រែហើយនៅបែកបែកបុណ្យទៀនវិញគឺរោគកលែងចតឡានអត់បានម្ដងស្ព័តតែមនុស្សជាពិសេសគឺពុកម៉ែបងប្អូនដែលគាត់ចង់មកលេងកម្សាន្តអង្គុយលើកញ្ចក់នឹងព្រាបត្រាអញ្ចឹងទៅដើម្បីមកញ៉ាំអីស្ដាប់សម្លេងទឹកហូរអញ្ចឹងពុកម៉ែបងប្អូនបាទហើយខ្ញុំអង្គុយកន្លែងនេះឈរនៅកន្លែងនេះក៏ទីមួយស្ដាប់សម្លេងទឹកហូរហើយខ្យល់អាកាសត្រជាក់ទៀតហើយអត់មានសម្លេងរំខានពីខាងណាខាងណីស្ដាប់ទៅគឺថាធ្វើអារម្មណ៍របស់យើងគឺបែបស្ងប់មែនតើពុកម៉ែបងប្អូនតោះឥឡូវថ្ងៃនេះគឺគោលបំណងមកខ្ញុំគឺមកវត្តខ្វាក់ដើម្បីដឹកវីដេអូជូនពុកម៉ែបងប្អូនអំពីរឿងរ៉ាវរបស់លើវត្តខ្វាក់ដែលថានៅបាត់ដំបងដំណាក៏ស្គាល់អំពីលើវត្តខ្វាក់ដែលលោកបកកែតាក់ទឹកដែរអញ្ចឹងពុកម៉ែបងប្អូនតោះយើងទៅតាមដានទស្សនាទៅនេះម្ដងពុកម៉ែបងប្អូនទាំងអស់គ្នាឥឡូវនេះខ្ញុំកំពុងតែស្ថិតនៅវត្តខ្វាក់ហើយខ្ញុំនៅពីមុខលើវត្តខ្វាក់តែម្ដងហើយពុកម៉ែបងប្អូនទាំងអស់គ្នាតែងតែលឺពួកមានខ្លះខ្លះអំពីលើផ្ទាល់ដែលជាប្រសងរបស់កែមួយព្រះអង្គរហូតដល់មានរូបសំណាក់នៅនឹងវត្តខ្វាក់តែម្ដងអញ្ចឹងថ្ងៃនេះយើងនឹងទៅជួបជាមួយនឹងលោកអ៊ំដើម្បីគាត់បានរ៉ែរ៉ាប់អំពីប្រវត្តិលើតើតើលោកមានប្រវត្តិខ្លាំងប្រកែយ៉ាងណាគុំផ្លេចតាមបានទស្សនានេះជាមួយជាមាត់ដូចតទៅអានេះធ្វើតាំងពីសម័យថាសម័យនៃមកមានលោកនៅយូរឆ្នាំតើសពនៅតាំងពីលើប្រសពនៅមានសំងសម្រាប់កំបោកំបោអើនេះកំបោកំបោបោស៊ីខ្លួនអូអញ្ចឹងបុកលេងមួយទំបើអាអញ្ចឹងអានេះកំបោសុតអើណាបោសុតបោពុកម៉ែបងប្អូនដូចខ្លាញ់លេយទៅហ្នឹងតែខ្លាញ់លេដូចនៅខាងក្រោមឯងធ្វើលេកបោធ្វើបណ្ដោយអញ្ចឹងយើងមើលមិនស្មានថាសំងអញ្ចឹងមិនសំងអញ្ចឹងសំងទេមិនសំងទេមកជាតិសំកំបោនឹងប៉ណ្ណាប៉ណ្ណីអឺហើយទៅរកកំបោពីណាអូច្រើនអញ្ចឹងតាភូមិថ្មដើមប្រមូលអាត្រូវដូចជីដែរដឹងដូចឃើញស្នាមតែវត្តនោះមកអូស្អ៊ីនោះលិចនោះបាទក្នុងសុទ្ធតែឈើមើលយត់ទៅបាច់មកបោះសុទ្ធវត្ថុធាតដើមចាស់ចាស់បុរាណមិនស្អាតឈើខ្លឹមដាក់ធ្វើនេះពុកម៉ែបងប្អូននេះមើលបន្តិចចុះណាពុកម៉ែបងប្អូនអ្នកមើលយើងមើលនេះសុទ្ធតែកបោសុទ្ធណាមែនទេកបោអូរឹមក៏ជ្រឹះស
្រមអត់បានប៉ណ្ណេះខ្ញុំលឺម៉ែខ្ញុំថាគាត់ទៅវាកំមុំក៏បុកសំបើងនេះអញ្ចឹងហើយណាបុកអានេះកាត់សັບនេះសំបើងក៏សັບទៅអានេះបុកក៏បុកទៅបាទដាក់យុទ្ធលាយគេលាយទៅអានេះបិទក៏បិទទៅបាទអូដើម្បីបានចេញជាខ្លងទ្វារនេះមួយអញ្ចឹងបានន័យថាពីដើមឡើយពីហៀអីនឹងលបងអីនឹងមានគ្រឹះមានអីត្រឹមត្រូវបាទអានេះចាក់ក្រោយទេទំចាក់ក្រោយហើយណាមុនមិនទេកំបោសុតអញ្ចឹងហើយណាស្ដាប់នៅនេះអើលើពេលដែលតនេតនេមកស្ដាប់ទឹកខោមែនអើណាតាំងពីដើមលើអត់មានកញ្ចុះមានអីអើណាមានទេទឹមសម្លាញ់នេះកញ្ចុះហ្នឹងដើមពូនេះដែលអើថាដើមពូនេះនេះអានេះពូនេះឯងអានោះដើម68ហើយទេអានោះអត់ដាំក្រោយណាតាំគាត់ចូលធ្វើវិហារឬហួយវិហារធ្វើវិហារអូអាវិហារចាស់មុនណាវិហារនេះអូននេះអាចាស់មុនណាបាទបាទចូល8ជុំប៉ាន់នេះដាច់ជើងអស់សល់ខ្លះប៉ាន់នេះអញ្ចឹងកកោះសុតអូដាំកកោះសុតកោះសុត8ជុំធ្វើពីឈើអូដល់វិហារឈើសំងអាចអញ្ចឹងវាជុំវិញសាច់តែកំបោទាំងអស់បាទបាទហើយរើក្រោយមករើខ្ទេចរើមិនចេះហិនរើដូចផ្ដាស់ទេណាបាទហិនទៀតអ្នកសុកយកឲ្យហិនរើនេះខ្លាចអញ្ចឹងតែធ្វើស្អីបូសូងអល់ៗតាមសពសិនអមិនកោះគោះធ្នាក់អញ្ចឹងនេះធ្វើអីគាត់បឺតសំដាប់ឆ្កឹងទៀតដល់រួចគេទៅប៉ះដៃចេះអឺប្រុសអឺអូប្រុសដើមតសតសអាសមិនជុំប៉ាន់នេះណាសកកោះណាបាទហើយយើងរើមានអីទេនៅឆ្កឹងនៅឯអសនោះបាទដល់រួចហើយដៃវាច្រានចេះលំតោអូយអាខ្លះគ្រីអងខ្នងអ្នកសុកចុងនេះនៅរើនោះយូរណាស់ហើយអត់ដួលទេអត់ដួលទេនៅរឹងចាំដល់ពេលទៅតប៉ះអត់ច្បាស់ទៅបដ ாய் ទៅបដ ாய் ហើយមានខ្លះមានជាប់ទេអាខ្លះថាប៉ាន់នេះខ្ញុំមកមើលមកឃើញ68តាអិនតាំក្នុងនោះបួសនេះបាទបាទណាគឺបានន័យថាដើមតសនេះអាចថាលោកមិនចង់ឲ្យដួលមែនទេបាទមិនចង់ឲ្យមានកុសលណាតែបើនិយាយស្វាក់គាត់សុំសេចក្តីសុខណាបាទឲ្យមានកើតឡើងដល់សុខនេះនិយាយស្វាក់ចាស់ចាស់យើងដើមហ្នឹងគេធ្វើបងសូងអីទៅសុំស្អីຕົកណាបាទបាទបើមិនធ្វើអញ្ចឹងមានលាក់ដេះផ្ដាស់ខ្ទេចឥឡូវណាសសរប្រមាណ10ម្លឹងបាទហើយចាប់បញ្ញាខ្លះអស់លីងខ្ញុំព្រឹកអង្ខ្នងតើនៅបួសនោះម៉ាបាទបាទបាទន័យថាសសរធំហ្នឹងប៉ុន្តែវាជាប់បន្តិចបន្តិចទេបន្តិចបន្តិចហើយរើមិនដួលទេរើដួលដល់រើអស់អស់ហើយសសរគេថាប៉ះអញ្ចេះដូចជាច្រានអញ្ចេះក្រាំងក្រាំងយើងខ្ញុំឡើងញ័របងបងដូនមួយខ្ញុំគេធ្វើចៅឲ្យតែកាអូអញដល់ហើយអស់ណាខ្លាចណាស់ចេះបាទបាទសោមបីជុំវិញមើលព្រះយើងឯនៅសោមប៉ាន់នេះគាត់ទៅតែបីជុំមើលថាអញចេះតើអានេះយើងច្រានតើនេះអានេះគេទៅប្រាស់បន្តិចតោប៉ះបន្តិចតោឲ្យរើមឲ្យវាគោះខ្វែងទៅចិត្តទេបាទខ្លាចអានេះបងគេរើទៅ68គេធ្វើថ្មីទៀតនោះសម្ដងនោះធ្វើអត្រេះនេះរកកាច់ជំនឿនោះចោលណាធ្វើហើយដាក់ដាច់ជ្រុងអស់ហើយបានដល់យើងទៅកើតផ្នែកក្រហមគំរងធ្វើស្ពានធ្វើទៀតនោះបាទបាទខ្ញុំអ្នកបងខ្ញុំដាក់កម្មការវត្តហើយដល់កន្លែងថ្មនេះគេដាក់ទុកអីស្រាប់អីដែរណាថ្មថ្មគេដាក់ក្នុងនោះទេនេះតាអ្នកតាអូបងគូក្រោយចានោះបាំងវាតូលអីចឹងគេហៅគេហៅអីគេបងបងសុំចាក់ដីបាមីបាទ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 ចាំបងទៅចាំមួយបងបាទបាទចាំខ្ញុំដឹកគាត់ទៅបាទបាទមកពុកម៉ែបងប្អូនអឺអឺអូខេអឺជិះរីហើយណាបងណាកើតទាន់រឿងរ៉ាវពីដើមពីដើមយើងហើយស្ពាននេះគេនៅទៅ
ឥឡូវនេះគឺកម្រងធ្វើស្ពាននេះអូណាបាទមនុស្សធ្វើស្ពាននេះទៅថើបបាយើងមកខៃអត់ទេអញ្ចឹងហ៎តែក្នុងត្រេះខ្លួននេះអញ្ចឹងស្ពាននេះតង់ពីណាពីណីមកអានេះសម័យយើងនេះនោះធ្វើវត្តក្រកម្មការវត្តក៏ធ្វើទៅដល់រួចតែខៃប្រាំងធ្វើទៅអានេះបើខៃប្រាំងធ្វើបន្តឲ្យដល់ពេលវស្សាទុកសិនទុកសិនដល់ពេលប្រាំងតិចតទៀតឆ្នាំបានបន្តិចបានបន្តិចអញ្ចឹងទៅណាបាទសំខាន់ឲ្យបានស្ពានឆ្លងមកវត្តបើសិនជាអត់ស្ពាននឹងទេដូចឥឡូវនេះអញ្ចឹងជិះទៅកណូតតរហូតរហូតកណូតនេះមានកណូតវត្តទេអើណាឯកជនអត់ទេឯកជនទេអឺយើងស្ទឹងថ្មយើងពីដើមនេះទឹកច្រើនតែអត់ទៅអូលិចដាក់ភាសាលិចនោះតាមរោងក៏ខ្ញុំនោះបោះដល់លើវត្តណោះលិចអស់ទៅវត្តស្វាក់ណាអូបើពីជំគុំតាសពនៅផងសែងតាសពទោះលើករួចផងនោះបាទញាមខាងត្រាប់នេះលើអត់ហៅផងទៅពុំមកពុះកោះបាទជឿនឯមើលអូអើកន្លែងនេះថ្មអីអីពីដើមនៅដូចទាំងហ្នឹងអើបាទដូចហ្នឹងហើយពីដើមទឹកនេះខែនេះហេមិកសេបោះហុយផ្សេងផ្សែងមើលទឹកឃើញទេពីដើមបាទពេលដែលខែរងាអូនខែរងាមិកសេបោះនេះអស់តោះផ្សែងបាទហើយពីដើមដបោត្រីអត់អើទឹកនេះអូដបោហ៎ត្រីដឹងហ៎អូដបោតាបាទដាក់មួកតែជឿដោះបាទទៅពេលឥឡូវលេងទៅមានចូលមានទៅមានផងចូលមានផងបាទអង្គម៉ែបងប្អូនសូមងាកទៅមើលស្ពានបន្តិចក៏ប្រិតស្ពាននេះមិនមែនជាស្ពានបុរាណអីទេមែនទេស្ពាននេះគាត់តែជាបានន័យថាស្ពានដែលកំពុងតែធ្វើបច្ចុប្បន្ននេះឯងក៏ប៉ុន្តែមិនអាចធ្វើភ្លាមអស់ភ្លាមទេតែធ្វើភ្លាមចប់ភ្លាមទេតែថាមួយឆ្នាំធ្វើបន្តិចមួយឆ្នាំធ្វើបន្តិចតាមដែលឪដឹងមកស្ពាននេះធ្វើប្រហែលឆ្នាំហើយចំពីកៅប្រហែលហ្នឹងកៅ2កៅ3មកតិចអត់ទេកៅ2កៅ3ណាមានបានប៉ុណ្ណេះនឹងធ្វើកៅ2កៅ3បាទមើលធ្វើធ្វើមួយឆ្នាំទៅបើកអស់ហ្នឹងមិនឃើញធ្វើទីរាល់ឆ្នាំធ្វើរាល់ឆ្នាំពុកម៉ែបងប្អូនខ្ញុំមិញខ្ញុំស្មានថាធ្វើមួយឆ្នាំពីរឆ្នាំកាប់ពេលស្ពាននេះធ្វើតាំងពីខ្ញុំកើតម្លេះខ្ញុំកើតកៅ3អឺអញ្ចឹងបាននេះថាស្ពាននេះធ្វើតាំងពីកើតឥឡូវនេះចូលប្រហែល32ឆ្នាំហើយអញ្ចឹងណាពុកម៉ែបងប្អូនស្ពានប្រភេទនេះដែលពុកម៉ែបងប្អូនបានឃើញនេះគឺជាង30ឆ្នាំហើយក៏ប៉ុន្តែសំខាន់គឺបាននេះថាការធ្វើនេះគឺធ្វើបន្តិចម្ដងបន្តិចម្ដងមួយឆ្នាំបានបន្តិចឆ្នាំបានបន្តិចដល់ពេលធ្វើទៅខែវស្សាទៅអទឹកហ្នឹងបក់យកទៅអស់ចឹងទៅអស់ឆ្នាំក្រោយធ្វើបន្តទៀតទៅហើយទៅបក់តទៀតទៅអញ្ចឹងរហូតមកឥឡូវនេះបានតែប៉ុណ្្នឹងឯងសល់តែគ្រឹះទេដល់គ្រឹះឥឡូវនេះក៏នៅតែធ្វើអញ្ចឹងដែរអឺណាយើងធ្វើដែរនឹងយ៉ាងណាស់យ៉ាងមើលសិនលោកមើលអាគ្រឹះខ្លះដួលបើថានឹងធ្វើដាក់ថ្មីទៀតនោះហ្នឹងហើយពុកម៉ែបងប្អូនអានេះដួលអានេះនេះអានេះក៏ពិតនឹងដួលដែរជើងដួលទឹកជើងដួលដែរអឺអានេះបើសុំសួររឿងជើងទឹកអើតើតើនឹងការខំខំនេះជាខាងណាអ្នកទទួលខុសត្រូវវត្តឬក៏មានរដ្ឋាភិបាលឬអីនេះបាទដែលស្ពានធ្វើនេះវត្តវត្តដែលធ្វើបាទចាក់គណៈកម្មការវត្តហ្នឹងទៀតគូទៅលុយកាក់ដែលធ្វើស្ពាននេះខាងណាមែនទេយើងរៃតាភូមិមកជួយគ្នាណាកាក់ម៉ាសេនតាសុភាពុកម៉ែបងប្អូនអញ្ចឹងហើយបានថាបបាក់នៅក្នុងការពន្លឿននៅក្នុងការសាងសង់ស្ពានមួយនេះពួកឫសាតែមួយឆ្នាំបានបន្តិចមែនទេអើមួយឆ្នាំបានបន្តិចមួយឆ្នាំបានបន្តិចមិនតែទៅគឺថាយកលុយកឋិនមកក៏មិនអាចធ្វើស្ពាននេះទេអស់ដែរមែនទេអើបាទមិនធ្វើទេលុយកឋិនហ្នឹងបាទបាទអញ្ចឹងពុកម៉ែបងប្អូន
បានប៉ុណ្ណេះស្ពានដែលថាលោកតែងតែធ្វើមួយឆ្នាំទៅឆ្នាំទៅដើម្បីឆ្លងទៅវត្តហ្នឹងគឺថាជាថវិការបស់បរិស័ទសាមគ្គីគ្នាពីនេះមនុស្សចូលបន្តិចបន្តិចយើងតាមស្ទេចចិត្តខ្លាដើម្បីកសាងស្ពានអញ្ចឹងហើយបានតែយើងធ្វើទៅវាយឺតពីព្រោះមិនមានកញ្ចប់ថវិកាណាមកទំដុំដើម្បីធ្វើទេមែនទេអើសង្ឃឹមថាយើងនឹងបានរួចទៅអូនណាតែឆ្នាំមុនមុនធ្វើខែទឹកធ្វើហើយបាទខាងនេះគឺថាម្ដងធ្វើស្ពាននេះបានគេមកលោកមកធ្វើណាបាទបាទធ្វើស្ពានកាត់អានេះអញ្ចឹងបាទប្រងធ្វើប្រងធ្វើកាត់ទៅលើបណ្ដោយបាទតាមមើលថាខ្នងកស៊ូហើយបានគេធ្វើតាមមើលទៅនិយាយដែរស្ពានចូលហើយអូចង់ធ្វើស្ពានចូលស្ពានអីផងមិនដឹងផងដែរតែមានស្ពានចូលឃើញគេខៃអត់ទៅនោះបាទបាទអើបាទហើយអាត្រែសំណោះអានេះបើសិនជាយើងមានស្ពានហើយងាយស្រួលនៅក្នុងការឆ្លងអើបាទថ្ងៃទៅមុខទៀតមានភ្ញៀវទេសចរដែលគាត់អញ្ជើញមកទស្សនាគាត់អាចងាយនឹងឡើងទៅវត្តបាទបាទអាចទស្សនានៅវត្តអាចដឹងរឿងរ៉ាវប្រវត្តិរបស់វត្តពីដើមដែលមានលោកប្រសពច្រើនហ្នឹងគេចាប់អារម្មណ៍មែនទេតែដល់ពេលយើងឥឡូវនេះយើងពិបាកឆ្លងដល់ពេលចង់ឆ្លងទល់តែនេះនេះបងប្អូននេះការឆ្លងនេះគឺត្រូវការប្រើលុយតែពេលមិនច្រើនទេប៉ុន្តែពួកបងប្អូនខ្លះគាត់មិនចង់ឆ្លងឆ្លងអស់លុយគាត់ជាឆ្លងមែនទេអើណាបាទតោះឥឡូវយើងដល់មកចប់ដល់យកលុយទៅចៅក្នុងបាននេះអូចៅហ៎បាទបាទអីឲ្យមកចៅអីចៅនេះពុកអូនឹងខ្វាក់នេះឯងអូណាស់ទៅមកបងអូនឡើងអញ្ចឹងរាល់ថ្ងៃនេះគឺប្រើវិធីនេះជំនួសឆ្លងឆ្លងទៅវត្តវត្តនេះគឺមានតែវិធីនេះឯងឆ្លងទៅដល់អូនណាបាទបាទអូនជើញគួយចុះបាទបាទបងប្អូនបងប្អូនហើយបងប្អូនមើលទេសភាពបន្តិចបាទដែលខ្ញុំទៅវត្តមិញហ្នឹងគឺយើងត្រូវការឆ្លងតាមរយៈយើងជិះកណូតនេះឯងមានស្ពានឆ្លងតែហើយសង្ឃឹមថាពុកម៉ែបងប្អូនបានទស្សនាស្ពាននេះហើយសង្ឃឹមថាថ្ងៃទៅមុខទៀតនឹងមានអ្នកដែលគាត់ចូលរួមច្រើនណាអើណាបាទអើបើសិនជាមានអ្នកគេចង់ចូលរួមចូលបានដែរអើបានគេចង់ចូលរួមធ្វើស្ពាននេះបាទបានទេអើណាបានណាចាក់ដាក់លេខទូរស័ព្ទទៅអើណាអើពុកម៉ែបងប្អូននៅក្នុងវីដេអូនេះអើថាបើសិនជាពុកម៉ែបងប្អូនចង់ចូលរួមធ្វើស្ពានវត្តខ្វាក់នេះអាចតេតងទៅបានតេតងចាតិកាក៏បានតេតងជាមួយនឹងអើគណៈកម្មការក៏បានដែរពុកម៉ែបងប្អូនកាប់ពេលបើកម្លាំងសធានេះគឺបានប៉ុណ្្នឹងឯងតែទៅបើសិនជាបន្តនៅតែធ្វើបែបនេះខ្ញុំគិតថាមិនដឹងថ្ងៃណាហើយអើណាញ៉ែហើយបើបន្តិចបាក់បន្តិចបាក់បាទបានទៀតថ្ងៃសៅថ្ងៃអាទិត្យមកដបូថ្ងៃសៅអាទិត្យទៅណាបាទតើតាអើចុះអូមកជើងអូយកកាមេរ៉ាមែនយកតែសុភាពស្អាតអូននៅនេះណាតាមតែទៅបដាមានកោះត្រេះមួយនេះកោះអើអើកោះកោះតាណាអើចាំមកកន្លែងតាមឈើហ្នឹងឯងតាមឈើនេះអូននេះអាឈើនេះអូមានកោះចំៃខ្ញុំលោកប៊ូហ៎បាទអានេះមានទឹកទេអានេះមានតែកោះមានហូរតែកោះឥឡូវមើលអានេះអត់មានទីអស់លីងមើលតទៅនេះទៅរហូតកដើមឡើយមានទឹកកន្លែងហ្នឹងដែរមានតែម្ដេះមានតែម្ដឹងទេនេះត្រឹមនេះអីទៅ
បាទបាទញ៉ាំដោះចេះទេដោះក្រោយយ៉ាងនេះនេះដោះក្រោយដោះក្រោយទេអញ្ចឹងមិនថាកោះប៉ុណ្ណេះពីដើមបាទគេមិនគេចាក់ណាអើនេះអត់ទេកោះប៉ែលគេមិនចាក់គេមិនរាប់នេះទៅអូបាទបាទបាទតោះខ្ញុំមកបងប្អូនអរគុណអេកណេះល្អមែនទេបានគឺគេវត្តស្ថាវស្ទឹងខ្វាក់ខ្វាក់ពេលដែលមកអញ្ចឹងបានឃើញថាអូកន្លែងនៅក្នុងបាត់ដំបងប្រទេសកម្ពុជារបស់យើងណាអូនណាគូដល់ពូជាទីចាប់អារម្មណ៍សម្រាប់ពុកម៉ែបងប្អូនចង់មកលេងកសាន្តអីល្អណាស់អត់មែនទេហើយអូផ្លូវនេះតង់ពីដើមប៉ុណ្្នឹងឯងទៅប៉ុណ្្នឹងអានេះជាផ្លូវបុរាណឬមិនអើមែនទេអូបុរាណទីនោះអញ្ចឹងកន្លែងសន្តើនោះអានេះផ្លូវគឺធ្វើក្រោយធ្វើក្រោយតែនេះអូបាទអូកន្លែងបាក់ដាមើលអានេះរូងធំធំដូចជាគេកាប់ទឹមកាប់ក្រោយអើអីច្រាក់នេះបាទច្រាំងទឹកវាហូរច្រោះបាទដើមមានចេះបោះនោះដីគេដីយ៉ាងនេះអីនេះមើលម្លេះដូចផ្លូវបុរាណអើហាតែមានផ្លូវបុរាណមួយទៀតអើនោះណាមានលោះបុរាណហ្នឹងចិត្តអស់ហ្នឹងគេបិទអស់ទៅបាទអើវាធ្វើអានេះសោះចុះខាងនេះស្ទឹងខាងស្ទឹងភូមិតមួយអើភូមិទេនេះភូមិភូមិផ្សេងអាហៅភូមិទំនាបភូមិទំនាបតែនេះនេះដីវាទៀបណាដីវាទៀបដល់ពេលខាងនោះចូលខាងនោះទៀតភូមិមកព្រូមកព្រូខាងនេះស្វាបាទបាទអើអូចាំចៅបន្តិចចៅទៅយកឡានអត់អីទេស្ពានយើងបើធ្វើបែរជាខ្ទង់អស់ហ្មងទេមិនដឹងផងដែរគាត់ដឹងក៏ពេកទៅអស់ច្រើនហើយនេះផ្លូវចាស់ចោះនេះអីទៅនេះអូនេះផ្លូវចាស់ហើយណានេះផ្លូវចាស់ខ្ញុំនៅបួសត្រង់ដល់ស្ទឹងទៅបានបានអើបានផ្លូវចាស់ប៉ុន្តែឥឡូវនេះឈប់នេះឈប់ដល់ផ្លូវនេះហើយបើគេធ្វើឲ្យគេឈួរអត់ទេទៅគេចោះស្ទឹងដែរអើអស់ស្ទឹងដែរនេះយើងតាមផ្លូវនេះគឺអតេកោអើណាអាតេកោបាទផ្លូវល្អតេកោកង់ឈើផ្លូវល្អហើយតែនោះស្ពានមែនទេអើនោះស្ពានស្ពានមួយគាត់តែថ្ងៃណាបានរួចរាល់ទេស្ពានណាគាត់ប៉ុន្តែសំខាន់គឺឥឡូវលោកបរិស័ទគ្រប់អសង្ឃលោកតែងតែព្យាយាមតិចតិចដងដងជួយសាងរាល់ឆ្នាំយ៉ាងណាណាឡើងសាមគ្គីគ្នាអីប្រអងមកគង់នេះថតមកពីកំពង់ស្ពឺមកណាអូលោកមកពីឆ្ងាយឆ្ងាយដែរណាឆ្ងាយហ្នឹងថតពេញទៅទៅពីថតសូនទៅដាំដំឡូងតាមភូមិនេះថតដីស្រែទៅតាមអននេះតើនេះថតដីស្រែបាទចែកកូនចែកចៅទៅមានទេមានអីនៅមានទេនេះនេះដីដាំឡើកាលមុនគ្មានទេគ្មានអីចឹងទេប្រដាប់ចាស់ខ្ញុំនៅត្រេះអីនេះចាស់ខ្ញុំបាទគុំមានត្រេះអីព្រះអូនត្រេះអីស្រ័យខ្ញុំគណាអីសុខខ្ញុំអានេះអានេះកូនអូតែកូនអាឲ្យទីមួយឡូធ្នូចេះតែតែអូនគណាមិញអានេះអានេះនឹងមុខអស់តែខ្ញុំមុខទៀតឆៃនេះអូននេះថ្ងៃតិចដែរឲ្យឲ្យចៃនេះបាត់ទលិចបាទបាត់ទជើងបាទបាទអាប្រូវមិនស្រួលចេះទេក្នុងកាលដូចជាអស់ឈើលីហ្មងអើបាទអស់អានេះពីដើមឡើយសុទ្ធមានឈើអញ្ចឹងដែរឬក៏មិនទេពីដើមមាន
ឈើធំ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 ហើយអស់តវាសម័យពលពតមកអស់អស់សម័យពលពតបាទគេកាប់គេកាប់ហុំជុំវិញដេញបាត់សត្វទៀតបាទអូរហូតនោះខ្ញុំមានសពោសត្វបោសត្វជ្រូកប្រើជ្រូកតបពីកាលដល់មករហូតមកអស់សម័យយើងទៅតអស់ទៅឈើបាទសម័យរដ្ឋាភិបាលអត់កាប់ទេខ្ញុំនេះក៏ឡាឆោទៀននេះបាត់តលិចនេះអឺណាបាត់តលិចតលិចណាបងប្អូនជូនអឺទៅត្រឡប់ទៅផ្ទះវិញហើយក៏បានផ្ដល់ពេលវេលាសម្រាប់អឺឡាឆោទៀននេះធ្វើយូរអឺជុំធ្វើនោះបានមួយឆ្នាំហើយអឺលោកតាសម្រាប់យើងអ្នកដែលថាគាត់បានទៅវត្តអញ្ចឹងទៅទេត្រូវទុកដល់ថ្ងៃជុំអីយើងទុំរួចទឹកច្រើនណាអូកាលណីមួយថាបើទឹកស្ទឹងខ្វាក់ច្រើនអាចមកធ្វើបុណ្យនៅកន្លែងហ្នឹងបាទជុំគ្នាទៅមុនប្រសងមកបែរនោះចឹងទៅបាទតែភូមិកន្លែងធំជាងកណ្ដោយអើធំជាងឯនេះធំជាងខ្វាក់ធំជាងឯខាងភូមិខ្វាក់បាទអូគេឲ្យទុកចោលតែមានមនុស្សនៅអត់សូវមាននេះដែរអើនៅភូមិនេះអត់សូវមានផ្ទះបងទឹកមនុស្សអស់នេះមួយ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 ទៅមនុស្សតាដើមមានវិភូមិណាពីដើមអូននៅស្ងាត់ស្ងាត់ក្តៅក្តែងស្ងាត់ហ្នឹងដល់នេះបាត់ជើងបាត់ទៅបាត់ស្ដាំដាក់នៅហើយចេះតែនៅបន្តបន្តអញ្ចឹងអ្នកនៅក្នុងតំបន់នេះអូនបាទសោះអ្នកនៅអ្នកសុកយើងសុកនេះតើបាទទុកកំណត់នៅនឹងនេះគេនិយមដាំពោតទេអើពោតរមុតអីចឹងតើរមុតមានតែខាងស្ដៅទេរមុតនឹងចូលមានដាំទេខាងនេះអត់សូវផ្លូវនេះយើងចេញទៅទៅត្រង់បានទេអើទៅត្រង់ក៏បានបាច់បត់មកវិញទេបត់មកវិញក៏បានអូទៅត្រង់បានយើងទៅត្រង់នេះជាចំណូលថ្មីហ្នឹងអូចំណូលថ្មីទៅទៅមកពីបងប្អូនដល់នឹងមិនស្ទឹងណាបាទបាទកាត់តែទៅទៅមានសិនខៃដងខៃអីអូតែមកដល់ទីចំណូលថ្មីបើថាមកថ្ងៃសៅថ្ងៃទឹកអត់ទៅណែនឡាម៉ូតូឡានចាំបើបន្តែយើងមើលកន្លែងហ្នឹងបើយើងមើលមកផ្លែតហាក់បីដូចជាវារៀងឆ្ងាយដែរមែនទេបាទយើងជិះចូលមកឆ្ងាយប៉ុន្តែនេះតែគេធ្លាប់មកមកម្ដងជក់ចិត្តហ្នឹងខ្លាំងវាស្អាតមានទឹកស្រាប់ទៅលេងទៅអង្គុយលើកញ្ចក់ចឹងទៅចាចាចាចៅចាអូចាចាចាអូផ្ទះចាំនៅនេះសបោជំនឿជាតិអឺសបោអ្នកកាន់សាសនាអឺនេះច្រើននេះមានតែតែនេះនោះមានមុខអស់ដាក់ហើយមកសបោច្រើនអត់ដូនមួយខ្ញុំបានប្តីចាមនៅជើងហ្នឹងអត់ត្រង់នេះទេអើទៅត្រង់ទេណាមកទៀតចាស់ខ្ញុំលក់ចាប់រួយហ្នឹងបាទចៅចៅដូចកូនខ្ញុំនៅមួយកូនពៅខ្ញុំអូនៅពុតបើកូនបងបងបាច់អស់ហើយទៅណាអមនេះកូនទៅបិញទៅអីខ្លះនៅបិញកូនខ្ញុំទៅមកដែរប្តីវិញរត់យ៉ាក់នៅពកខ្វាច់ពតនោះ
ភូមិនេះទីហ្នឹងដូចរៀងបុរាណបុរាណច្រើនមែនអើបាទការធ្វើរស់នៅបែបបែបបុរាណមើលទៅគឺស្ងប់ស្ងាត់ល្អហ្នឹងអត់ដល់ផ្លាកនេះដាក់នេះអើណាដល់ឡើងលក់ដូរនេះចូលគេហ្នឹងកូនខ្ញុំចូលគេនេះអើណាណា